ចាសសូមជម្រាបសួរពុកម៉ែបងប្អូនមេមីងទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកបង្ហាញពីរបៀបធ្វើស្ងោរជ្រក់ត្រីផ្ទក់ចែកជូនបងប្អូនទស្សនាទាំងអស់គ្នាអញ្ចឹងថាតើមានគ្រឿងផ្សំអ្វីខ្លះនិងរបៀបធ្វើយ៉ាងដូចម្តេចសូមតាមដានទាំងអស់គ្នាចាត្រីផ្ទក់របស់យើងមានចំនួន4ក្បាលទម្ងន់ប្រហែលជាកន្លះគីឡូរាងតូចល្មមដែរបងប្អូនហើយបន្ទាប់មកមានស្លឹកខ្ទឹមចំនួន3ដើមមានជីនាងវងស្លឹកក្រូចសើចមានគល់ស្លឹកគ្រៃចំនួន2ដើមហើយយើងយកទៅដំវាឲ្យបែកមកហើយយើងកាត់វាជា2កង់បងប្អូន2កង់ប្រវែងហ្នឹងមកចាឥឡូវនេះយើងយកគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចសើចបង់ចូលក្នុងទឹកសម្លចា3មុខនេះគឺជួយកាត់ជាតិឆ្អាបបងប្អូនឈ្ងុយធ្វើឲ្យសម្លរបស់យើងឈ្ងុយណាបន្ទាប់មកយើងគ្របទុកឲ្យវាពុះសិនក្នុងកំឡុងពេលហ្នឹងគឺនាងខ្ញុំមកធ្វើត្រីសិនត្រីនេះនាងខ្ញុំទិញមកគឺអ្នកលក់គាត់ធ្វើរួចហើយគ្រាន់តែយើងយកមកវះកន្លែងតំណងពោះហើយនឹងខ្នងវាចេញឲ្យស្អាតមកដើម្បីពេលស្លទៅគឺកុំឲ្យវាឆ្អាបមួយធ្វើបែបនេះគឺងាយស្រួលហូបវាមិនពិបាកបេះឆ្អឹងចេញណាបន្ទាប់មកយើងខ្ញុំហាន់ជាកង់ប៉ុណ្ណឹងបងប្អូនគឺប្រហែលជាមួយថ្នាំងដៃកន្លះចឹងទៅកតុយយើងកាត់រៀងវែងតិចទៅបងប្អូនណាមួយត្រីយើងរៀងតូចដែរទេបើយើងកាត់តូចពេកគឺស្លទៅវាឆាប់រលួយចឹងណាបន្ទាប់មកក្រូចឆ្មានេះក្រូចឆ្មាខ្មែររបស់យើងបងប្អូនអត់សូវជាមានទឹកប្រមាណទេណាប៉ុន្តែវារៀងជូរនេះខ្ញុំដាក់មួយផ្លែកន្លះហើយជីនឹងវងខ្ញុំបេះនៅក្រៅផ្ទះដាំខ្លួនឯងបងប្អូនហើយយើងហាន់ឲ្យដិតប៉ុណ្ណឹងមកស្លឹកខ្ទឹមចំនួន2ដើមហាន់ដិតដូចគ្នាចាពេលយើងមិចចូលគ្នាអញ្ចឹងគឺយកទៅដាក់ពីលើសម្លស្ងោរជ្រក់របស់យើងគឺមានរសជាតិឈ្ងុយបងប្អូនពេលយើងហូបទៅគឺធំក្លិនឈ្ងុយក្នុងមាត់ណាចាឥឡូវទឹកសម្លរបស់យើងគឺបានពុះហើយនេះខ្ញុំដាក់បាយចំនួនប្រហែលជាមួយស្ព្រាបាយបងប្អូនចាបងប្អូនអាចដាក់អង្ករក៏បានដែរណាអត់អីទេដាក់អង្ករក៏បានដាក់បាយក៏បានគឺសម្លរបស់យើងគឺរសជាតិឆ្ងាញ់ដូចគ្នាគ្រាន់តែយើងដាក់បាយគឺវាឆាប់ឆ្អិនឆាប់រីកអង្កររីកបាយចំណែកបើយើងដាក់អង្ករគឺវាត្រូវការរំងាស់ពេលយូរអញ្ចឹងនេះខ្ញុំដាក់បាយចំនួនវិញបន្ទាប់មកយើងបង់ត្រីចូលហើយយើងទុកមកអំពុះទុកឲ្យត្រីយើងរៀងឆ្អិនតិចបងប្អូនហើយត្រីវារៀងផុយសាច់បន្តិចណានេះខ្ញុំដាក់ប៊ីចេងមួយចុងស្លាបព្រាបាយស្ករសកន្លះស្លាបព្រាបាយអំបិលកន្លះស្លាបព្រាបាយទឹកត្រីបន្តិចផងដែរហើយយើងកូរសម្លយើងបន្តិចទៅបងប្អូនឲ្យគ្រឿងយើងរលាយបានល្អហើយឃើញមានពពុះសអញ្ចឹងយើងដួសចេញឲ្យស្អាតមកបងប្អូនកុំទុកវានៅក្នុងសម្លព្រោះពពុះនេះធ្វើឲ្យសម្លរបស់យើងគឺទឹកល្អក់ហើយអត់ស្អាតទៀតអញ្ចឹងយើងដួសចេញឲ្យស្អាតមកហើយយើងមើលទៅត្រីមើលទៅរៀងផុយល្មមហើយគឺយើងភ្លក់មើលបងប្អូនស្ទើរអីថែមនងទៅណាតាមចំណង់ចំណូលចិត្តបងប្អូនណាហើយសម្លរបស់យើងគឺរសជាតិល្មមឆ្ងាញ់ហើយយើងអាចដួសដាក់ចានអាចទទួលទានជុំគ្រួសារបងប្អូនយើងបានហើយបន្ទាប់មកយើងដាក់ស្លឹកខ្ទឹមហើយនឹងជីនឹងវងរបស់យើងរោយពីលើសម្លរបស់យើងហើយច្របាច់ក្រូចឆ្មា2 3ចំណិតតាមការចូលចិត្តបងប្អូនចូលចិត្តរសជាតិជូរប៉ុណ្ណាបងប្អូនច្របាច់ដាក់ប៉ុណ្ណឹងទៅណាបងប្អូនចាសម្លរបស់យើងមើលទៅតំណងគួរឲ្យចង់ញ៉ាំមែនតើណាអរគុណបងប្អូនដែលតាមដានវីដេអូនេះខ្ញុំកុំភ្លេចជួយ like ជួយ share និង subscribe channel របស់នាងខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូជាច្រើនបន្តទៀតពីរបៀបធ្វើម្ហូបខ្មែររបស់យើងបើមានកំហុសខុសឆ្គងត្រង់ណាសូមអធិស្ឋានផងសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយបាយបាយ